ប្រកាសចាប់រៀសលោកត្រង់ដោះលែងអ្នកទោសដែលមិនបានប្រព្រឹត្តបទអក្រក់បញ្ឈប់នៃការឲ្យប្រទេសជិតខាងមានសិទ្ធិចូលបំពានប្រទេសកម្ពុជា គុណប្រដឹកគុណខ្ញុំនាងខ្ញុំសូមក្រាបថ្វាយបង្គំប្រធារានុធិរៈគ្រប់ព្រះអង្គសូមគោរពភ្ញៀវកិត្តិយសលោកឯកឧត្តមគៀតសុគន្ធលោកស្រីច័ន្ទធីជុំលោកលឹមសើងលោកជីគីលីនលោកតាលោកជ័យលោកពូលោកមេងទាំងអស់ជាទីគោរពរបស់យើង នឹងខ្ញុំសូមថ្លែងអំណរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកប្រារព្ធពិធីរំលឹកខួបឆ្នាំទី31នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺនៅថ្ងៃទី23តុលាឆ្នាំ1993ការរំលោភឈ្លានពានៃប្រទេសជិតខាងការបង្កើតរដ្ឋ ធម្មនុញ្ញនិងអនុវត្តឲ្យប្រទេសមានលទ្ធិប្រជាធិបតេយ្យជាមូលដ្ឋានដែលយើងផ្ដើមឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ប្រទេសដែលគ្រប់គ្រងសិទ្ធិសញ្ញាសន្តិភាពមានចុះហត្ថលេខាចំនួន19ប្រទេសមានប្រទេសខ្មែរប្រទេសអូស្ត្រាលីប្រទេសកាណាដាប្រទេសចិនប្រទេសបារាំងប្រទេសក្លិង ប្រទេសឥណ្ឌូនេស៊ីជប៉ុនលាវម៉ាឡេស៊ីហ្វីលីពីនសិង្ហបុររុស្ស៊ីថៃប្រទេសអង់គ្លេសសហរដ្ឋអាមេរិកវៀតណាមយូហ្គោស្លាវនិងប៊្រៃណេប៉ុន្តែជាអកុសលមកទល់ថ្ងៃនេះប្រទេសកម្ពុជាបានរំលោភលើសិទ្ធិសេរីភាពសិទ្ធិមនុស្ស Human Rights សេរីភាពក្នុងការបញ្ចេញមតិគ្មានលទ្ធិប្រជាធិបតេយ្យ គ្មានការគោរពបរណភាពទឹកដីពីប្រទេសជិតខាងដោយសារអំណាចផ្ដាច់ការរបស់ហ៊ុនសែននិងហ៊ុនម៉ាណែតការចាប់ប្រជាពលរដ្ឋស្លូតត្រង់ដាក់គុកសម្លាប់អ្នកសើបការឬក៏អ្នកសើបរកភាពយុត្តិធម៌ប្រម៉ាញ់ដីប្រជាពលរដ្ឋស្លូតនៅស្លូតត្រង់ឲ្យប្រទេសជិតខាងឈ្លានពានចូលទន្ទ្រានចូលក្នុងប្រទេសកម្ពុជាប្រជារាស្រ្តីឃ្លានរងទុកវេទនា តាំងពីរបបហ៊ុនសែននិងហ៊ុនម៉ាណែតកាន់កាប់មកថ្ងៃនេះយើងខ្ញុំសូមអបអរប៉ុន្តែទន្ទឹមនឹងនេះយើងសូមថ្កោលទោសដល់រដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះដែលមិនបានអនុវត្តនៅតាមសិទ្ធិសញ្ញាទីក្រុងប៉ារីយើងសូមប្តឹងទៅអង្គការអន្តរជាតិជាពិសេសប្រទេសទាំង 19ហត្ថដែលចង់ចុះហត្ថលេខាឲ្យពិនិត្យសារដើមវិញនៃការព្រមព្រៀងក្នុងការចុះហត្ថលេខា เตรียมตีឲ្យមានលទ្ធិប្រជាធិបតេយ្យឡើងវិញបញ្ឈប់ការចាប់រៀសលោកត្រង់ដោះលែងអ្នកទោសដែលមិនបានប្រព្រឹត្តបទអក្រក់បញ្ឈប់នៃការឲ្យប្រទេសជិតខាងមានសិទ្ធិចូលបំពានប្រទេសកម្ពុជាជាពិសេសដល់មន្ត្រីដែលធ្វើដាក់ទោសដល់មន្ត្រីដែលធ្វើបាបប្រជាជនហើយម្យ៉ាងទៀតយើងខ្ញុំសូមឲ្យស្នើជាចំបងគឺនៅក្នុងឆ្នាំ2027នេះឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណដល់គណៈកម្មាធិការវត្តរតនារាមផ្ដាច់គុណប៉ៅសវឿងសហគមន៍ខ្មែររដ្ឋ New South Wales គណៈកម្មាធិការកណ្ដាល CNRP Sydney ដែលបានជួមជ្រោមជ្រែងនៅទិវាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះឲ្យមានជោគជ័យហើយជាពិសេសអ្នកក្រុមធ្វើម្ហូបទាំងអស់ដែលបានធ្វើម្ហូបដល់ឆ្ងាញ់ពិសាសម្រាប់បងប្អូនយើងក្នុងថ្ងៃនេះជាទីបញ្ចប់នាងខ្ញុំសូមប្រសិទ្ធពរជ័យជូនលោកអ្នកទាំងអស់ឲ្យជួបតែនឹងសេចក្តីសុខគ្រប់ប្រការកំបីគ្លៀងគ្លាលាយ